តាមព្រះគេដែរហេចុះចុះដល់បាទឡើងឡើងទៅពីបាទឡើងមកអូយចឹងលេអេមករយឯងកុំចូលអត់ទៅណាតាមកចូលទៅចូលបាទចូលបាទចូលមកចូលឡើងចូលចាប់ចាយបាទចូលលាចាយក្រៅពេញពេញមើលចាយចាយហ្នឹងឯងណាទីគូរបស់ទេយើងតាមព័ត៌តាមក្រុមទៅហើយនេះបាទបាយបែរនេះដកណាដៃចុះដៃទៅក្រុមបាយបែរនេះដកអោដល់ឡើងខាន់ឡើងឡើងឡើងទៅចូលឡើងអត់ទេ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 អ